សាយ័នសុសស្ដីទស្សនកជននិងប្រិយមិត្តសារព័ត៌មាននគរដ្រេហ្គុនជាទីមេត្រីថ្ងៃនេះថ្ងៃសៅរ៍12ខែស្រាបឆ្នាំឆ្លៅត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី4ខែកញ្ញាឆ្នាំ2021ខ្ញុំបាទង៉ែថេងសូមជួនមេតិការព័ត៌មានដូចតទៅព័ត៌មានជាតិលោកឧត្តមសេនីយ៍ទោជួននរិនរយៈពេលមួយសប្តាហ៍ចុងក្រោយនេះនគរបាលជំនាញបង្ក្រាបបទល្មើសករណីគ្រឿងញៀនសរុប7ករណីពាក់ព័ន្ធនឹងករណីជន់បោរទេះ ពីករណីខត់ខੂੰមជន់សង្ស័យបាន12នាក់ខាងមែនឆក់ទូរសាពដៃបានសម្រេចពីថ្ងៃក្រោយមកតេកតងឲ្យយកលុយទៅដោះដូរទៀតបរិភោគម្នាក់គិតគ្លីចង្កល់សម្រាប់ខ្លួនសង្ស័យមានវិបាកផ្លូវចិត្តក្នុងក្រុមគ្រួសារព័រមៀនអន្តរជាតិអាលម៉ង់90%នៃអ្នកជំងឺ Covid-19 ធ្ងន់គឺមិនតន់ចាក់វ៉ាក់សាំង រុស្ស៊ីទីក្រុងមូស្គូអាចនឹងទទួលស្គាល់រដ្ឋាភិបាលតាលីបង់ដោយមានលក្ខខណ្ឌស្នាដៃនារីខ្មែរសាល៉ុនជាមួយនឹងអភិវឌ្ឍសេក្តីស្រឡាញ់ទំនុកចិត្តព័រមេនជាតិលោកអូដ៉មស្នេយតូចជួនណារិនរយៈពេល1សប្តាហ៍ចុងក្រោយនេះនគរបាលជំនាញបង្ក្រាបបទល្មើសករណីគ្រោះញៀនសរុប7ករណីពាក់ព័ន្ធនឹងករណីជនបរទេស2ករណីខត់ខ្លួនជនសង្ស័យបាន12នាក់ លោកឧត្តមសេនីយ៍ទោជួននរិនស្នងការនគរបាលខេត្តព្រះសីហនុបានថ្លែងឲ្យដឹងការពិធីថ្ងៃទី3ខែកញ្ញាឆ្នាំ2021ថាជាលទ្ធផលរយៈពេលមួយសប្តាហ៍ចុងក្រោយនេះនគរបាលជំនាញបានបង្ក្រាបបទល្មើសករណីគ្រឹងញៀនសរុបចំនួន7ករណីពាក់ព័ន្ធនឹងករណីជនបរទេស2ករណីខុតខ្លួនជនសង្ស័យបាន12នាក់ក្នុងនោះមានជនជាតិខ្មែរ10នាក់ជនជាតិវៀតណាមមួយអ្នកជនជាតិចិនមួយអ្នកលោកឧត្តមសេនីយ៍ទោជួននរិនបានថ្លែងបន្តថា ក្នុងប្រតិបត្តិការនេះនគរបាលបានដកហូតវត្ថុតាងរួមមានគ្រឿងញៀនប្រភេទមេតាំហ្វេតាមីន ICE ចំនួន27កញ្ចប់ទម្ងន់128.58ក្រាមគ្រឿងញៀនប្រភេទមេតាំហ្វេតាមីនគ្រាប់ WY ចំនួន9គ្រាប់និង២ចំណិតទម្ងន់1.12ក្រាមកញ្ឆាក្រៀមចំនួន1កញ្ចប់ទម្ងន់102.15ក្រាមទូរស័ព្ទដៃចំនួន12គ្រឿងម៉ូតូចំនួន4គ្រឿង ជិះជិះថ្លឹងគ្រឿងញៀនចំនួន2គ្រឿងកំភ្លើងកែឆ្នៃចំនួន1ដុំខ្សែកោចំនួន1ខ្សែអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរចំនួន1សញ្ញាកាតច្បាប់សាំងចំនួន1សញ្ញាផ្លាកលេខម៉ូតូចំនួន1សញ្ញាបច្ចុប្បន្នជនសង្ស័យត្រូវបានកសាងសំណុំរឿងបញ្ជូនទៅសាលាដំបូងខេត្តព្រះសីហនុនៅថ្ងៃសៅរ៍ទី4ខែកញ្ញាឆ្នាំ2021នេះដើម្បីបន្តធើបតាមច្បាប់ រេកាដោយនាងខ្ញុំស្រីពេជ្រ Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាងម្សៅធម្មតាដល់ទៅ២ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រลำดับទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរ ول កន្តួររមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកកមិនប្រតាក់មិនឡើងខ្លាញ់ពរមានជាតិខ្លាំងមែនឆក់ទូរស័ព្ទដៃបានសម្រេច២ថ្ងៃក្រោយមកទៀងទងឲ្យយកលុយទៅដាស់ដូរទៀត ជនសង្ស័យ២នាក់បានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃគេបានសម្្រាច់២ថ្ងៃហើយនៅខុនដោតម្ចាស់ឲ្យយកលុយមកដោះដូរថែមទៀតបង្កការភ័យផ្អើលនៅវិលិមម៉ោង3រំលងអាត្រីតឈានចូលថ្ងៃទី4ខែកញ្ញាឆ្នាំ2021ស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្រក្នុងសង្កាត់ចាក់អងរ៉េលើខណ្ឌមែនជ័យរាជធានីភ្នំពេញស្រ្តីម្នាក់បានដាក់អង្គប្រាប់និការសារពព័រមៀនយើងថាកាលអំឡុងថ្ងៃទី2ខែកញ្ញាកូនស្រីរបស់គាត់នឹងគួយគួយបានមកលួចសំដីដៃនៅចិត្តストップ6 ឯតត្រង់ចំណុចករហេតុក៏ត្រូវចៅពីរនាក់ឆក់យកទូរស័ព្ទដៃបានសម្រេចក្រោយមកក៏បានព្យាយាមតេតោងតាមលេខទូរស័ព្ទដែលជាប់នៅក្នុងទូរស័ព្ទនោះក្រោយខលចូលហើយចៅពីរនាក់នោះក្នុងចំណងបាក់ពួកផ្សេងទៀតបានកំណត់ឲ្យយកលុយ30ដុល្លារមកដោះដូរយកទូរស័ព្ទដៃវិញនៅចំណុចទីតាំងករហេតុគណៈដែលរូបគាត់នឹងប្តីមកដល់ក្រុមចៅនោះมันយកទូរស័ព្ទមកឲ្យវិញទេបែរជាដេញកាប់ពួកគាត់ទៅវិញតែសំនាងល្អពួកគាត់រត់គេចខ្លួនតាន់ស្រាប់ពេលនោះមានអ្នកសារ ព្រមមានជីកកាត់នោះហើយក៏តេកតងទៅសមាជិកទាំងយប់ចុះមកអន្តរកម្មរហូតបង្កមានការភ្ញាក់ផ្អើលតែម្ដងក្រោយកាត់ហេតុព្រៀមព្រៀមจนสงสัยទាំងនោះបានរត់ចូលក្នុងព្រៃដីលោក្បែរកន្លែងកាត់ហេតុបាត់អស់ហើយจนរងគ្រោះមិនបានទូរស័ព្ទមកវិញនោះទេរីកាដោយខ្ញុំសុកហេ ទេវត្តកោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតុទឹកផ្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បែកករិយាថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនាថ្ងៃព្រឹត្តិននៅអាស៊ានបដិសន្តរគិច្ចគ្រប់អតិធិជនចម្រោះចិត្តសា មានស ਾਇ ដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377បរិមានជាតិបរិធម្មអ្នកកឹកគ្លីចុងកសម្រាប់ខ្លួនសង្ស័យមានវិបត្តិផ្លូវចិត្តក្នុងក្រុមគ្រួសារ បារម្ភអ្នកត្រូវបានអ្នកភូមិប្រទះឃើញចងកសម្ឡាប់ខ្លួននៅក្នុងផ្ទះបង្កការភ្ញាក់ផ្អើលនិងរាយការណ៍មកសមត្ថកិច្ចមូលដ្ឋានមុខពីនិតសពសង្ស័យមានវិបត្តក្នុងគ្រួសារទើបកើតក្លែងបែបនេះហេតុការណ៍នេះបានកើតឡើងកាលពីវេលាមោង2ថ្ងៃទី3ខែកញ្ញាឆ្នាំ2021នៅចំណុចភូមិរោងដំរីឃុំស្វាយចេកស្រុករំដួលសមត្ថកិច្ចនគរបាលស្រុកបានឲ្យដឹងថាបារះខាងលើមានឈ្មោះកុងរៈស្មីអាយុ33ឆ្នាំមុខរបរកសិកររស់នៅក្នុងភូមិរោងដំរីស្រុករំដួលខេត្តស្វាយរៀងក្រោយពីទៅទូបានព័ត៌មានភ្លាម គម្លងនគរបាលស្រុកសហការជាមួយប៉ូលិសរដ្ឋបាលនិងក្រុមគ្រូពេទ្យចុះពិនិត្យសពនឹងធ្វើតេស្តកូវីដ19ដោយលទ្ធផលអវិជ្ជមានសនដ្ឋានថាពិតជាធ្វើអត្តឃាតចងកខ្លួនឯងពិតប្រាកដមែនខណៈมันមានស្លាកស្នាមអ្វីដែលសមគលជារឿងហេតุกรรมនោះទេបើតាមអ្នកភូមិបានដឹងថាគ្រួសារមួយនេះគឺមានជំងឺវិកលចរិតទាំងអស់ដោយធ្វើឲ្យបារម្ភខាងលើអនចិតទៅចិត្តទើបសម្រេចចិត្តកឹកខ្ឡៃបែបនេះតែម្ដងសពត្រូវបានសម្បត្តិការណ៍ធ្វើកំណត់ហេតុនិងប្រគល់ឲ្យសាច់ញាតិក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណី រីករាយដល់នាងខ្ញុំស្រីពេជ្រសេវាកម្មដបពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប PRP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 សូន99 91 81 87ពរមានអន្តរជាតិអាលម៉ង់90%នៃអ្នកជំងឺ Covid-19 ធ្ងន់គឺមិនតន់ចាក់វ៉ាក់សាំងរដ្ឋមន្ត្រីក្រសួងសុខាភិបាលអាលម៉ង់បានប្រមានថា COVID-19 កំពុងក្លាយទៅជាជំងឺរាតត្បាតត្រង់ត្រីធំសម្រាប់ប្រជាពលរដ្ឋដែលមិនទាន់ចាក់វ៉ាក់សាំងប្រឆាំង COVID-19 <laughs> ដែលសារតែអ្នកជំនាញធ្ងន់ដល់ទៅ90%គឺមិនទាន់ចាក់វ៉ាក់សាំងនោះឡើយមានប្រសាសន៍ទៅកាន់ក្រុមអ្នកសារព័ត៌មាននាថ្ងៃទី3ខែកញ្ញារដ្ឋមន្ត្រីក្រសួងសុខាភិបាលចេនស្ប៉ានបានឲ្យដឹងថាអ្នកមិនទាន់ចាក់វ៉ាក់សាំង COVID-19 <laughs> គ <laughs> ឺត្រូវទទួលខុសត្រូវជាមួយប្រជាពលរដ្ឋផ្សេងទៀតរួមទាំងកុមារក្រោមអាយុ12ឆ្នាំដែលមិនទាន់ ពាក់ព័ន្ធសាងការលើកឡើងខាងលើរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលក្រោយពេលមានករណីឆ្លង COVID-19 កើនឡើងខ្ពស់ លើបុរដ្ឋដែលមានតនចាក់វ៉ាក់សាំងតាមរដ្ឋមន្ត្រីចេនស្ប៉ែនបានបញ្ជាក់ថាវីរុសកូវីដ19នឹងឆ្លងកពោះទៅអ្នកមិនទាន់ចាក់វ៉ាក់សាំងនៅពេលខាងមុខលោកបានអំពាវនាវដល់អ្នកស្ដេស្ទើមិនទាន់ចាក់វ៉ាក់សាំងប្រញាប់ទៅចាក់វ៉ាក់សាំងឲ្យបានលើតបំផុតដែលអាចធ្វើទៅបានដើម្បីទប់ស្កាត់ការឆ្លងជំងឺកូវីដ19លោកចេនស្ប៉ែនបន្តទៀតថានៅពេលនេះជំងឺរដ្ឋបាលទៅលើបុរដ្ឋដែលមិនទាន់ចាក់វ៉ាក់សាំងឲ្យក្រសួងមមនុស្សទាំងនោះគឺត្រូវប្រជុំហានិភ័យខ្ពស់ អ្នកជំងឺធ្ងន់ដល់ទៅ90%បានកើតទៅលើពលរដ្ឋមិនទាន់ចាក់វ៉ាក់សាំងលោកបញ្ជាក់ទៀតថាប្រសិនបើมันមានវីរុសកូវីដ -19 បំផ្លាញថ្មីកើតឡើងអាល្លឺម៉ង់នឹងអុសកូវីដ -19 ក្នុងសង្គមហើយមកទល់ពេលនេះអាល្លឺម៉ង់មានពលរដ្ឋ65.6%បានចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 យ៉ាងតិចមួយដូសចំនួននេះស្មើនឹងប្រទេសមួយចំនួនទៀតនៅអឺរ៉ុបដូចជាអង់គ្លេសនិងបារាំងជាដើម រាយការណ៍ដោយខ្ញុំសុកហេងស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមៀនអន្តរជាតិរុស្ស៊ីទីក្រុងមូស្គូអាចនឹងទទួលស្គាល់រដ្ឋាភិបាលតាលីបង់ដោយមានលក្ខខណ្ឌ រដ្ឋាភិបាលរុស្ស៊ីបានបញ្ជាក់ថារដ្ឋាភិបាលទីក្រុងមូស្គូអាចនឹងទទួលស្គាល់ក្រុមតាលីបង់ជាក្រុមស្របច្បាប់ក្នុងការដឹកនាំប្រទេសអាហ្វហ្គានីស្ថានប៉ុន្តែរដ្ឋាភិបាលនោះគឺត្រូវតែជារដ្ឋាភិបាលចម្រុះមានក្រុមអ្នកនយោបាយដែលមិនមែនជាសមាជិកក្រុមតាលីបង់សារព័ត៌មាន RT នៅថ្ងៃទី3ខែកញ្ញាបានដកស្រង់សម្ដីអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីដែលបានបញ្ជាក់ថារុស្ស៊ីអាចនឹងទទួលស្គាល់រដ្ឋាភិបាលតាលីបង់ជារដ្ឋាភិបាលស្របច្បាប់ប៉ុន្តែ បច្ចុប្បន្នជារដ្ឋាភិបាលចម្រុះចេះស្ដែងណែនាំពីក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Sakharova បាននិយាយថាទីក្រុង Moscou គ្រប់គ្រងការបង្កើតរដ្ឋាភិបាលសាមគ្គីនៅអាហ្វហ្គានីស្ថានដោយមានការចូលរួមពីក្រមប្រជាងពលរដ្ឋរួមទាំងក្រមជំនាញភេតិកភណ្ឌដែរលោកស្រីបន្តទៀតថារុស្ស៊ីតែងតែគ្រប់គ្រងដល់អេចក្រិចភាពរបស់អាហ្វហ្គានីស្ថាននិងចង់ឲ្យប្រទេសនេះក្លាយជាប្រទេសសម្បូរសប្បាយមិនមានអំពើហិង្សាក្រៅពីរុស្ស៊ីប្រទេសលោកខាងលិចក៏បានប្រកាសផង ថាអាចនឹងទទួលស្គាល់ក្រុមតាលីបង់គឺជាក្រុមស្របច្បាប់ក្នុងការដឹកនាំប្រទេសប្រសិនបើក្រុមនេះធានាពីការគោរពសិទ្ធិមនុស្សសិទ្ធិសត្វត្រីក៏ដូចជាម្លិះបាំងក្រុមភេរវកម្មដែលអាចគំរាមកំហែងដល់បណ្ដាប្រទេសលោកខាងលិច រីកាដោយខ្ញុំសុកហេញតាមបីតើទូបានកម្មវិធីថ្មីថ្មីចង់ក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័រមានចិត្តនិងអនត្រាចិត្តដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យគោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច